សូមស្វាគមន៍រីករាយពុកម៉ែបងប្អូនបាទប្រិមិត្តអរគុណសូមមកកាន់ឆានែលមេឌៀមញូរបស់ខ្ញុំបាទនៅធ្វើការលិយនៅព័ត៌មានដែលមានចំណងជើងថាក្រោយសារបត់វ៉ាន់ដាហើយខេមត្រូវគេថាតោវ៉ាន់ដាចង់ល្បីមានអីលោកខេមតបវិញមួយឆ្ងាញ់ថាបាទពុកម៉ែបងប្អូនប្រិមិត្តអរគុណបាទសូមជជែកសៀមម្នាក់មួយ ព័ត៌មានថ្មីៗជាបន្តបន្តទៀតបាទប្រចាំថ្ងៃកសោមរីរាយសន្និបាតជាមួយខ្ញុំបាទដោយតទៅនេះបាទនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022នេះមហាជនអ្នកគាំទ្រតារាចម្រៀងសម្លេងស្អកលោកខេមកំពុងតែផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយលោកបានចែករំលែកបទចម្រៀងអប់រំមួយ បទស្ដីពីបរិស្ថានដែលមានការបកស្រាយដោយតារាចម្រៀងរ៉េបវ៉ាន់ដាបទចម្រៀងអប់រំបកស្រាយដោយវ៉ាន់ដាដែលលោកខេមបានចែករំលែកនោះដែរក៏ត្រូវបានលោកខេមបញ្ជាក់យ៉ាងច្បាស់ថាលោកចែករំលែកក្នុងគោលបំណងអប់រំពីបរិស្ថានប៉ុន្តែបែរជាមានអ្នក លេងបណ្ដាសង្គមមួយចំនួនបានចូលទៅបញ្ចេញមតិវែងនិយាយថាលោកហ្វេនខាងណាខាងនេះសុំទោសមតិវែងនិយាយថាលោកហ្វេនខាងនេះហ្វេនខាងនោះរហូតមានអ្នកខ្លះថាលោកតោងភាពល្បីល្បាញរបស់តារាចម្រៀងរ៉េបវ៉ាន់ដាទៀតផង ក្នុងការយកច្រឡំពីគោបំណងនោះដែរលោកខេមក៏មិនបង្អង់យូរនោះឡើយលោកក៏បានចូលទៅឆ្លើយតបការវែងញែករបស់អ្នកគាំទ្រថាសូមផ្ដោតលើអត្ថន័យកុំសួរខ្ញុំហ្វេនខាងណាបាទតារាចម្រៀងមួយណាមានបទអ្វីមួយដែលល្អជួយសង្គមខ្ញុំក៏ share ដូចគ្នាដែរ មិនថាជីឬវីហើយកុំយល់ថាខ្ញុំតោងអ្នកណាល្បីគឺខ្ញុំខេមហើយខ្ញុំជាខ្ញុំបញ្ជាក់ដែលឃើញខ្ញុំទៅសៀបត់ជេគ្នាទេបាទបងប្អូនប្រិមត្តអគ្នាបាទគឺតាក់ទងជាមួយនឹងបាទតារាចម្រៀងខេម ត្រូវបានបាទសារបទចម្រៀងក៏ត្រូវបានគេសួរថាលោកជីហ្វេនខាងណានោះផងដែរបាទពេលនោះលោកក៏បានឆ្លើយតបបាទភ្លាមៗតែម្ដងបាទជាចុងបញ្ចប់នេះព័ត៌មាននេះរកកំហុសបាទខុសឆ្គងទាំងឡាយណាឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានបាទទាំងស្រុងនោះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាបាទ